ទួលសម្បត្តិរែងស្លុតអរ៉ាអូនហៅថាភៀវកាសាងជីវិតថ្មីបងជាយុទ្ធទៅជួនកាពីទឹកដីហានមកកាស្រីជាភ្នៀវអង្កែតយួងសែនអាឡៃថ្ងៃ12កក្កដាមេម៉ៃជាកាចុចហៅចំឈ្មោះបងជាយុទ្ធជនធ្លាប់មានចិត្តស្មោះកាប់ក្តីត្រណោះខានកាស្រីថ្លៃអានិតស្រឡាញ់នៅពេញបេះដូងទៅរលះគ្រួងដោយនឹកអាឡៃធ្លាប់ហៅធ្លាប់សួរជាគ្នារាល់ថ្ងៃមិនគួរនិស័យខានបាច់ការថ្លាបងជូនប្អូនពីសមរភូមិទុកដូចភ្ញៀវរួមបានចងហាត់ថាសានត្រានយើងជួបមុខគ្នាបើបានបាត់ងាចែកបងពផងបងអើពពក